សួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវនេះគឺយើងធ្វើការរៀបចំជាមួយនឹងកង់3លេខកូដ B028 ទៅហើយបងប្អូនទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយចុះមកអូនរៀបចំអាណាឃើញតែចំហកែបអត់មានឃើញក្រុមការងារមកជួយរៀបចំអញ្ចឹងអេបងប្អូនទាំងអស់គ្នាកុំតន់បាទគឺគាត់ដើរទៅយកសម្ភារៈដើម្បីមកធ្វើការរៀបចំបន្ថែមទេបងប្អូននេះចិត្តហើយឯងបងប្អូនទាំងអស់គ្នាសល់តែខ្ចៅមួយមកបាទអញ្ចឹងគាត់អត់តន់បានរៀបចំហើយអញ្ចឹងណា ចឹងបងប្អូនអរគ្នាតិចទៀតគឺគាត់នឹងមកជួយរៀបចំហើយឲ្យហើយបាទឥឡូវឲ្យបងប្អូនមើលរូបរាងតិចសិនបងប្អូននេះម៉ូតនេះស្អាតណាស់បងប្អូន B ជាស្រ័យបងប្អូនលេខកូដវា C300 AMG បងអាចមើលនេះនៅខាងលើគឺយើងដាក់កម្មញ៉ៃស្អាតណាស់បងប្អូនអរគ្នាបាទបងប្អូនអាចមើលបានណាពីផ្នែកខាងមុខកាត់មកដល់ខាងក្រោយធ្លាយមកដល់បាំងខាងក្រោយនេះបន្ថែមទៀតណាបងប្អូនអរគ្នាបាទចឹងឥឡូវនេះមានភ្ញៀវគាត់អញ្ជើញមកដល់ហាង OK បងប្អូនបាទអញ្ចឹងបងប្អូនអាចមើលកន្លែងអង្គុយសិនណាកន្លែងអង្គុយគឺ អាចអង្គុយបាន2នាក់យ៉ាងទូលាយតែម្ដងនេះខ្ញុំនិយាយគឺអង្គុយគ្នា2នាក់ណាបាទហើយកន្លែងតកង់វិញបងប្អូនឥឡូវគាត់មកចាប់ហើយបាទអញ្ចឹងកន្លែងតកង់បងប្អូនអាចមើលបានធំទូលាយបាទបងប្អូនមើលតែកន្លែងបាំងផ្អែកខាងក្រោយហ្នឹងបានហើយគឺថាធំខ្លាំងមែនតើហើយអាគុយក៏វែងវែងធំធំដែរណាអ្នកដែលគាត់ស្រឡាញ់ធំធំហើយវែងនេះបងប្អូនមើលត្រូវហើយបាទអញ្ចឹង B មកនេះគឺស្អាតខ្លាំងបងប្អូនអរគ្នាបាទបងប្អូនមើលមានទាំងភ្លើង dim កាមេរ៉ាយ៉ែក្រោយបាទកុងទ័រស្អាតខ្លាំងមែនតើ ហើយជាមួយនឹង option នេះយើងមានបាទកុងតាក់បិទបើកភ្លើងមានទៅមុខថយក្រោយអីមួយ set តែម្ដងបងប្អូនណាបាទចឹងបងប្អូនអាចមើលខាងមុខបន្តិចឲ្យបងប្អូនមើលខាងមុខបន្តិចនេះបងប្អូនស្អាតខ្លាំងនៅក្នុងហ្នឹងយើងមានទាំងភ្លើងសុំផ្លូវបន្ថែមទៀតណាយើងមានទាំងភ្លើងសុំផ្លូវទៀតបាទនេះបងប្អូនអរគ្នាបាទគឺស្អាតខ្លាំងមែនទែនភ្លើងសុំផ្លូវសញ្ញោឆ្វេងស្ដាំអីគឺយើងមាននៅមួយកាត់ខាងនោះបងប្អូនណាបាទ OK អញ្ចឹងពាក់ព័ន្ធជាមួយនឹងភ្លើងវិញបងប្អូនមើលឃើញភ្លើង LED ស្អាតបាទអឺខាងក្រោយបងប្អូនមើលគឺនិយាយបានថាវាកាត់មកចំហៀងទៅត្មងបាទកាត់មកចំហៀងទៅហ្មងអញ្ចឹងអានេះគឺ stop បាទច្បាច់ប្រាំងច្បាច់អីមកគឺថាភ្លឺបងប្អូនណាបាទគឺភ្លឺតែម្ដងបាទ OK អញ្ចឹងនេះបងប្អូននៅពេលដែលយើងអាយ៉ែក្រោយយ៉ាក្រោយបាទច្បាច់ប្រាំងមកចេញកាមេរ៉ាឲ្យបងប្អូនច្បាស់ជាឆ្ងល់ហើយបាទកាមេរ៉ានៅតាណានេះបងប្អូនអរគ្នាបាទកាមេរ៉ានៅកន្លែងនេះ OK បងប្អូនអរគ្នានេះកាមេរ៉ាណាបាទកាមេរ៉ានៅកន្លែងហ្នឹងអញ្ចឹងស្អាតណាស់បងប្អូនមើលភ្លើងបណ្ដាញស្អាតនេះគឺភ្លើង stop នៅពេលយើងជន់ប្រាំងមកគឺភ្លឺអានេះគឺសញ្ញោបាទអញ្ចឹងបណ្ដាញមកស្អាតណាស្អាតដូច517ចឹងបងប្អូននេះគឺក្រោយបាទកម្លាំងម៉ូទ័រធំណាបងប្អូនរហូតដល់1800វ៉ាត់ដល់អាគួយយើងប្រើ60វ៉ុលអឺ32អំពែអញ្ចឹងបងប្អូនដែលគាត់ស្រឡាញ់ចាប់អារម្មណ៍ចង់បានជាមួយប្រភេទកង់3ខ្នាតធំទុកប្រើប្រាស់ជាលក្ខណៈបែបពូសាអីគឺធានាថាមកពេញចិត្តតែម្ដងហើយបងប្អូនខ្ញុំស្រឡាញ់ជាងគេម៉ូតនេះគឺភ្លើង dim បងប្អូនគឺភ្លើង dim តែម្ដងបងប្អូនអាចមើលបានទេគឺភ្លើង dim ស្អាតណាស់បងប្អូនអរគ្នាបាទស្អាតភ្លើង dim OK បងប្អូនមើលបានស្អាតខ្លាំងមែនទេហើយនេះគឺពណ៌ទឹកស្ដែកតែភ្ញៀវគាត់ស្រឡាញ់គាត់ទិញជូនប៉ាម៉ាក់គាត់ទេអញ្ចឹងពណ៌ទឹកស្ដែកនេះអាចនិយាយបានថាជាពណ៌ដែលសកបសគុំស្អាតទាំងចាស់ទាំងក្មេងអីគឺថាអាចប្រើប្រាស់បានទាំងអស់តែម្ដងបងប្អូនអាចមើលបានណាគឺថាស្អាតខ្លាំងអញ្ចឹងអ្នកដែលគាត់ចង់បានប្រភេទកង់3ទុកជូនប៉ាម៉ាក់ជិះទៅកុំឲ្យពិបាកក្នុងការទប់ដៃទប់ជើងទប់លំនឹងអីជាដើមណាបងប្អូនជាមួយនឹងលេខកូដកង់3 C300 AMG នេះបងប្អូន C300 AMG នេះគឺធានាថាមកពេញចិត្តតែម្ដងតើបងប្អូនចាប់អារម្មណ៍ចង់បានអាចធ្វើការតំណងបាទ chat ចូល page គឺ page KS ក៏គិសនីក៏ដូចជា page resort ឬក៏អាចធ្វើការតំណងតាមរយៈលេខទូរស័ព្ទឬអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានសម្រាប់ទីតាំងគឺនៅលើផ្លូវហាណូយជិត stop វត្តសំងដែរបងប្អូនអាចអញ្ជើញមកមើលដល់ទីតាំងឥឡូវនេះគឺយើងចូល stock កង់ច្រើនខ្លាំងមែនទែនបងប្អូនអាចមើលបានណា stock កង់ច្រើនបើចឹងសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូ live ក្រោយៗទៀតផងដែរបាទ។